សោមក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីភ្នាក់ព័ត៌មានខ្លាំងលោកជំទាវដេតម៉ាលីណាសម្រាញ់កាត់សក់ត្រឹមពាក់កណ្ដាលដើម្បីបញ្ជាក់រឿងមួយនេះចាថាតើលោកជំទាវមានមូលហេតុអ្វីនោះឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នា ព <c Risons> ្រៃមិនជ្រាបច្បាស់រੂចហើយនៅរឿងរ៉ាវក៏ក្រោកបណ្ដាញសង្គមកាលពីពេលថ្មីថ្មីក្រៅភរិយាលោកអង្គអាឌួងឆៃបានប្រកាសលែងលះគ្នាយ៉ាងណាមិញនាថ្ងៃទី3ខែមករាឆ្នាំ2021កន្លងតើនេះគេបានឃើញលោកជំទាវដេតម៉ាលីណាបង្ខុសសារគូអោយភ្នាក់ប៉ូលមួយអមជាមួយនឹងរូបភាពកាត់សក់ពែកកណ្ដាលហើយបោលពាក្យថា3មករា2021ឆ្នាំថ្មី កាត់សពៈកណ្ដាលបន្ទော်ពីបានប្រឡែងអណ្ដើកនិងត្រីដើម៣បានស្រន់ឲ្យឧបទ្រពចងរាយកម្មពីទាំងឡាយដែលខ្ញុំបានជួបកន្លងមកឲ្យចំដោយសន្តិវិធីចាប់ពីថ្ងៃស្អែកតទៅ បើការបានស្រន់នឹងក្តីសង្ឃឹមមេត្តាធម៌របស់ខ្ញុំมันតបតនិងអត់អន់រលតងើអាក្រក់ទាំងឡាយដែលកើតលើរូបខ្ញុំมันចេះចប់ស្អែកនេះនិងខ្ញុំនឹងអស់ភៀបអត់ធមុនមេត្តាធម៌ទៀតហើយធ្វើអាក្រក់បានអាក្រក់ខ្ញុំជឿជាក់ថាទេវតាមានព្រះណែនហើយចង់បញ្ចប់ខ្ញុំសូមសង្ខេបសូមបងប្អូនពູ່មីង ឈប់បន្តនិយាយវីយប្រហាផ្លូវចិនរូបខ្ញុំទៀន។វីដេអូដែលខ្ញុំឡាយបកស្រ័យចងក្រោយគឺក្រាន់តៃចង់បញ្ចប់ដោយសន្តិវិធីតែប៉ុណ្ណោះក៏ប្រុសតែខ្ញុំជាមនុស្សដែលបងប្អូនពុំមិញស្គាល់ដែរ។គ្មានអ្នកណាចង់បង្ហាញរឿងគ្រូសាឲ្យគេដឹងនោះទេព្រោះតែវាមានអាចកំបាំងជ្រៀលជ្រៅក្នុងនោះគ្មានអ្នកណាដឹងក្រៅពីខ្លួនខ្ញុំទេ។ ហើយក៏គ្មានអ្នកណាចង់បែកបាក់គ្រួសារដែរបើខ្ញុំមិនអាចគូនកូនខ្ញុំក៏មិនទ្រាំដល់ទៅរយៈពេល13ឆ្នាំនោះដែរចាកាលពីម្សិលមិញនេះលោកជុំទៀវដេតម៉ាលីណាបានកាត់សក់ពែកកណ្ដាលរបស់ខ្លួនដោយជិះការបនស្រន់ឲ្យឧបទ្រពចងរាយកំពីទាំងឡាយដែលលោកជុំទៀវបានជួបកន្លងមកឲ្យចាប់ដោយសន្តិវិធី ហើយសូមអរចាប់ពីថ្ងៃនេះតទៅអវយវៃនិងប្រសើរឡើងចា៎ហើយតេកតងនឹង program នេះដែរក៏សូមបិទចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបាន program ថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា